បាទសួស្តីមកដល់អ្នកនាងសមាគម YouTube ថ្មីមកកានឆាណែលខ្ញុំបាទដុលឡាហ៊ីបាទថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញដល់អ្នកនាងគឺជាវីដេអូពិសេសមែនតែនសម្រាប់អ្នកដែលចូលចិត្តយកវីដេអូគេមកផុសអូខេហើយក៏មានបញ្ហាប៉ះពាល់និងកន្លែងនេះច្រើនដែរគឺគេហៅថា reuse content តោះឥឡូវយើងទៅមើលទាំងអស់គ្នាថាតើវាជាប់លាបមិនខ្មិចបាទអញ្ចឹងអ្នកនាងមើលឆាណែលមួយនេះណាអ្នកនាង โอเคឆាណ okay. ែលនេះគឺមានលហោទៅដល់6000 subscribe ជាងហើយអ្នកដែល subscribe 28ថ្ងៃចុងក្រោយនេះគឺទទួលបាន67700ហើយនេះកន្លែងនេះ important note អ่ะโอเค important អញ្ចឹងមិនថា monetize season not approve អញ្ចឹងគាត់គ្រប់ម៉ោងគ្រប់គ្រប់អស់ហើយគ្រប់ម៉ោងគ្រប់ subscribe អស់ប៉ុន្តែ YouTube អត់អប្រੂទេណានៅថ្ងៃទី4នេះមាន feedback មកវិញថាការស្នើសុំនឹងត្រូវបានរនចាញ់ចោលគឺអត់អប្រੂទេហើយចំពោះកន្លែងហ្នឹងគឺគាត់ជាប់លហោត្រ4ដងហើយត្រូវស៊ីវ copyright claim ណា3ដង ទី4ហ្នឹងគឺគឺប JECTA ថាអត់អប្រੂតែម្ដងហើយមូលហេតុអីអត់អប្រੂយើងចូលមើលអងគ្នានេះចូលមើលវីដេអូអញ្ចឹងវីដេអូនេះអងគ្នាឃើញហ៎យូរតិចតិចទេហើយឆាណែលគាត់ហ្នឹងគឺធ្វើយូរហើយតាំងពី2019មកនេះខែអុកតូបើបើយើងមើលវីដេអូចុងមុនគេបំផុតអូខេនឹងថាគាត់លុបវីដេអូអូខេខ្លះទេប៉ុន្តែយើងមើលថា2019មកហើយខ្ញុំបង្ហាញវីដេអូមួយនេះវីដេអូនេះផ្ទុះខ្វាំងជាងគេដែល ضم ជាមួយនឹងវីដេអូនេះគឺມັນបានផ្ទុះទេអូខេហើយយើងមើលវីដេអូហ្នឹងតើទទួលបានប៉ុន្មាន Subscribe នរនេះឃើញចុចឡាញ Analytics នេះអញ្ចឹងនរនេះអាចមើលវីដេអូបានតែពេលដែលតើវីដេអូមួយហ្នឹងទទួលបានប៉ុន្មានម៉ោងទទួលបានប៉ុន្មាន View ទទួលបានប៉ុន្មានលុយអូខេលុយបរិហាញបើសិនជាលុយបរិហាញថាវីដេអូទទួលបានប៉ុន្មានលុយហ្នឹងបាទមកនេះ Audience Audience ហ្នឹងទទួលបានប្រហែល Subscribe ពីលើហ្នឹងអូខេនេះទទួលបាន Subscribe មកប្រទេសណាប្រទេសណាប្រទេសណាចេះទៅអូខេអាចុះប្រហែលអីប្រហែលអ ចឹងតើទូទួលបានវីដេអូហ្នឹងគឺទទួលបានប្រហែល500អ600 69.7k view ហើយចំនួនម៉ោងវិញគឺ9អ90.6 1k ចឹងហើយគាត់ណាយកប្រហែល90 90.6គុណ1000មកឃើញម៉ោងហ្នឹងគឺច្រើនមែនតើ90.6គុណឲ្យ1000តែ1000នេះមិនមែនទីនាទីអននេះណាគឺជាចំនួន k ចឹងគាត់ទទួលបាន90000ជាងម៉ោងអូខេ data youtube searchTerm team ទៅ4000ម៉ោងអានេះឡើង16 9000ម៉ោងហើយ subscriber គាត់ឡើងរហូតដល់លឺវីដេអូមួយនឹងគឺ 5.8k បាទអញ្ចឹងគ្រប់បាត់ហើយហើយអ្វីដែលគាត់ធ្វើនឹងគឺអត់ឱ្យបបាក់ទេបើមិនជិគាត់ដឹងណាននេះបើគាត់ស្គាល់ខ្ញុំលឿនចឹងនឹងបន្តិចគឺអូខេគឺគាត់អត់មានការជួបនៅកន្លែងហ្នឹងទេនេះអ្វីដែលបញ្ហានោះគឺកាហៅថា reuse content នេះ ហើយឡាយមោនタイស يز ននេះបន្ទាប់ពីយើងអត់ដល់ប្រੂទៅវាបញ្ជាក់ថាតើតើយើងខុសអីខ្លះអញ្ចឹងគឺយើងខុស reduce content គឺយកវីដេអូគេមកផុសម្ដងទៀតដែលគ្មានការអនុញ្ញាតដែលមានជាប់ copyright ពីម្ដងផងហើយបន្ទាប់មកទៀត គឺការស្នើសមយើងមិនបានទ្រពផលិតនៅឆាណែលអញ្ចឹងមុននឹងទ្រពផលិតនៅមុននឹងធ្វើការស្នើទៅ YouTube តោះតែយើងទ្រពផលិតនៅឆាណែលរបស់យើងសិនថាតើយើងខុសអីខ្លះវីដេអូយើងអオリジナルអត់វីដេអូយើងទាំង thumbnail ទាំង tag ទាំង description នឹងយើងគ្រប់គ្រាន់ហើយនៅឆាណែលរបស់យើងរៀបចំបានស្អាតនៅតើបយើងស្នើមែនគាត់គ្រាន់តែគ្រប់ព្រមស្នើភ្លែតទេដល់ពេលដែលវាធ្វើការទ្រពផលិតទៅគឺវាអត់ឲ្យទេ YouTube នឹងមិនមែនមិនថានេះណាគឺជាម៉ាស៊ីនម៉ាស៊ីនគឺខ្ពស់គឺ system គេ โอเคចាំเดี๋ยวយោ application YouTube partner was a sub not was not a sub ណាມັນມັນມັນព្រមទេនរនេះខុសកូកាគេអូខេទីមួយការស្នើហ្នឹងគឺនៅជាប់ copy right អូខេអាហ្នឹងមួយអាមួយទៀតហ្នឹងគឺកន្លែងនេះតែម្ដងដែល system ពីមុនវាអត់បង្ហាញទេថាយើងខុសអីខុសអីអញ្ចឹងតែ system ឥឡូវបច្ចុប្បន្ននេះគឺវាបង្ហាញតែម្ដងថាយើង reuse content អញ្ចឹង reuse content ហ្នឹងគឺវិធីសាស្ត្រដែលដោះស្រាយងាយបំផុតគឺ លុបវីដេអូគេចោលហើយផុសវីដេអូ original ឡើងវិញអូខេមកទោះបីយើងចង់បានលុយគេយ៉ាងម៉ាក៏ដោយធ្វើមិនឲ្យវា approve ទៅសិនអញ្ចឹងយើងព្យាយាមផុស original video ដើម្បីត្រៀមលក្ខណៈក្នុងការទទួល monetization បើសិនយើងនៅតែបន្តបែរមរនឹងអាវីដេអូគេផុសទៀតនៅតែអាច approve នឹងអញ្ចឹងឥឡូវបច្ចុប្បន្នហ្នឹងវីដេអូក្នុង channel ហ្នឹងគឺត្រូវបានលុបចោលមែនតែនហើយបន្តមកទៀតធ្វើការផុសឡើងវិញមិនដែលយើងមិនដឹងថាយ៉ាងម៉េចទេព្រោះប្រើ TikTok ទៀត Okay ឥឡូវយើងមិញបបិសិនជិះបិណអីអត់អីទេតែវាអីគឺនៅតែបន្តទៀតអញ្ចឹងអញ្ចឹងព្យាយាមដាក់ original video ហើយកាលឡុងមួយ Thai session នេះគឺនៅថ្ងៃទី3ជូនខាងមុខនេះនឹងធ្វើការស្នើសុំម្ដងទៀតបាន Okay វាថាថា reapply អញ្ចឹងតទៅពីការទ្រុបនិតម្ដងទៀតរយៈពេល1ខែឡើងវិញហ្នឹងគឺ YouTube នឹងធ្វើការទ្រុបនិតថាតើ approve ឬមិន approve ហើយ Okay អញ្ចឹងឡុងពេលហ្នឹងគឺព្យាយាមផុស original video ហើយការផុសហ្នឹងតិចតੌនអញ្ចឹង អ្នកពេលដល់នេះត្រប់កូកា4000ម៉ឺនដល់1000សាប់ស្ក្រៃអ្នកនធ្វើការលុបវីដេអូគេម្ដងមួយម្ដងមួយមុនធ្វើការលុបអ្នកនត្រូវផុសអオリជីណលចូលសិនឬក៏អាចពីអオリជីណលផុសអាប់លុបវីដេអូផកគេមួយអូខេនឹងមុននឹងស្នើបន្តនេះយើងត្រូវលុបអញ្ចឹងបើសិននិយាយលុបមកប្រើទៅទាំងអស់ភ្លាមគឺនឹងជាប់រយូសខនថេមភ្លាមតែម្ដង វិញចូលការចាក់អញ្ចឹង YouTube វិចាក់អញ្ចឹងអញ្ចឹងទៀមទៀងអរគ្នាលុបផកគេមួយផុសយើង3ឬក៏ផុសយើង5ចូលទៅឲ្យច្រើនយើងបំផត់ប្រើជាងការលុបដើម្បីរកចំនួនម៉ោងឲ្យវិញនៅពេលអរគ្នាលុបវីដេអូណាម៉ោងនៅកន្លែងនេះគឺនឹងបាត់ដកម្ដងតិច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 អូខេតោះអញ្ចឹងរយគនធិនអាចដោះស្រាយបានមិនមែនថាអាចដោះស្រាយបានទេលុបវីដេអូគេចោលផុសវីដេអូយើងថ្មីចូលអរិ ஜின លវីដេអូ100%អញ្ចឹងនៅពេលដែលស្នើហ្មងទៀតគឺ ឆាណែលនេះគឺចង់បាន Subscribe គឺយកវីដេអូគេមកផុសតែមិន Subscribe បន្តែគាត់អត់តន់ចេះរឿងកន្លែងហ្នឹងគាត់ដឹងថាគេ Approve មិន Approve តែនៅពេលចុងក្រោយគឺទៅគាត់ដឹងថាគេអត់ Approve អញ្ចឹងគាត់ធ្វើការលុបវីដេអូគេចោលហើយផុស Original Video ចូលវិញអញ្ចឹងថ្ងៃក្រោយឬថ្ងៃទី3នេះយើងធ្វើការស្នើសុំឡើងទៀតអូខេបាទអរគុណច្រើនអញ្ចឹងអ្នកខ្ញុំនឹងយល់ណាអ្នកខ្ញុំពាក់ព័ន្ធនឹង YouTube Content ខ្ញុំថានរនេះនឹង Understand ច្រើនជាងមុនបាទអរគុណ Bye